ថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូននៅរូបមន្តដ៏មានប្រសិទ្ធភាពដែលធ្វើឲ្យស្បែករបស់បងប្អូនមានសភាពសខ្ចីភ្លឺថ្លាក្នុងរយៈពេលត្រឹមតែ3ថ្ងៃត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញប្រើបានទាំងបរិះនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺសាច់អំពិលទុំចំនួន2ស្លាបព្រាបាយគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺសាប៊ូកក់សក់ចំនួន2ស្លាបព្រាបាយបងប្អូនអាចប្រើសាប៊ូកក់សក់ប្រភេទផ្សេងទៀតដែលបងប្អូនមានឥឡូវនេះសូមដាក់ទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយបន្ទាប់មកសូមដាក់ស្ករសចំនួន3ទៅ4ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តធ្វើឲ្យស្បែកសរបស់យើងគឺបានរួចរាល់សូមលាបថ្នមនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកសូមម៉ាស្សាថ្នមរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេឬក្រែមផ្ដោតសំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន3ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់ដោយតែបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅភ្លឺរលោងនិងសខ្ចីជាងមុនតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀតសូមជម្រាបលាបាយបាយ